ជំរាបសួរប្រិយមិត្តសូមស្វាគមន៍មកកាន់ Channel TV 24ថ្ងៃនេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅទស្សនាការសង្ខេបសាច់រឿងថ្មីមួយដែលមានចំណងជើងថា Furious មុននឹងចូលដល់សាច់រឿងសូមជម្រាបដល់បងប្អូនដែរថាពេលនេះអាចទស្សនាការប្រកួតបាល់ទាត់ដោយឥតគិតថ្លៃមានឱកាសឈ្នះសាច់ប្រាក់ 10,000 រៀលពី True ID ទស្សនាដោយសេរីនិងឥតគិតថ្លៃមានតែមួយគត់នៅលើ True ID True ID ឥឡូវនេះមាននៅលើ App Store និង Play Store ហើយផ្ដើមសាច់រឿងដំបូងជាមួយនឹងទាហានម៉ុងហ្គោលមួយក្រុមកំពុងដើរបរបាញ់សត្វនៅក្នុងព្រៃនៅក្បែរនោះមានទាហានមួយក្រុមផ្សេងទៀតរួមជាមួយនឹងក្មេងជំទង់ប្រុសស្រី2នាក់កំពុងដើរកម្សាន្តនៅក្បែរនោះដែរក្មេងស្រីម្នាក់នោះមានឈ្មោះថា Nastia នាងមានចំណង់ចំណូលចិត្តខាងផ្លុំខ្លុយហើយចំណែកឯក្មេងប្រុសម្នាក់នេះវិញមានឈ្មោះថា Colorado មានចំណង់ចំណូលចិត្តខាងហាត់ក្បាច់គុណព្រោះគេមានក្តីសុបិនមួយចង់ក្លាយជាអ្នកចម្បាំងដ៏អស្ចារ្យប៉ុន្តែជាអកុសលនៅពេលដែលទាហានទាំងពីរក្រុមនេះបានជួបគ្នាពួកគេបានប្រយុទ្ធគ្នាស្លាប់រស់យកឈ្នះចាញ់តែម្ដងឃើញដូចនេះNastia បានបំបោសេះយ៉ាងលឿនដើម្បីទៅសុំជំនួយពីកងទ័ពខាងក្រោយចំណែកតួឯកប្រុសវ័យក្មេង Colorado នេះវិញទោះបីជាមានវ័យក្មេងបន្តិចក៏ដោយក៏ប៉ុន្តែមិនរត់ចោលគ្នានោះទេគេបានកាន់ដាវតាំងចិត្តយ៉ាងអង់អាចក្នុងការប្រយុទ្ធជាមួយនឹងសត្រូវប៉ុន្តែដោយសារក្បាច់គុណនៅមានកម្រិតមិនអាចតតាំងជាមួយនឹងសត្រូវដ៏ខ្លាំងក្លាបាន Colorado ត្រូវបានមេទ័ពកំណាចម្នាក់នោះវាធ្វើបាបរហូតដល់ប៉ះពាល់ខួរក្បាលមានស្មារតីនឹងការចងចាំមិនល្អ14ឆ្នាំកន្លងផុតទៅបុរសម្នាក់ដែលជាប់ចំណងនៅលើគ្រែនេះស្ទើរតែខ្លាចទៅជាមនុស្សដែលមានស្មារតីមិនល្អទៅហើយមើលទៅគាត់រញ៉េរញ័រដោយសារតែការភ័យខ្លាចតែងតែដក់ជាប់ក្នុងអារម្មណ៍ពេលនេះគាត់ភ្លេចអ្វីៗគ្រប់យ៉ាងមិនមានការចងចាំសូម្បីតែបន្តិចប៉ុន្តែ Nastia ដែលជាភរិយានាងនៅតែអាណិតស្រឡាញ់ទ្រាំថែទាំមើលថែ Colorado មកជារៀងរហូតគឺមិនបោះបង់ចោលគាត់នោះទេម្យ៉ាងទៀតគឺនាងស៊ាំជាមួយនឹងប្រតិកម្មរបស់គាត់អស់ទៅហើយសូមសរសើរនៅភក្ដីភាពរបស់ Nastia ចំពោះស្វាមីទោះបីជាមានរឿងអ្វីក៏ដោយគឺមិនបោះបង់គ្នាចោលដាច់ខាត Nastia តែងតែប្រាប់រាល់ដំណើររឿងរ៉ាវផ្សេងៗពីអតីតទៅកាន់ Colorado ដើម្បីបង្កើនការចងចាំប៉ុន្តែមើលទៅខួរក្បាលរបស់គាត់ដូចជាមិនទទួលយកបាននោះទេប៉ុន្តែគាត់អាចធ្វើបានចំពោះរឿងរ៉ាវដែលកំពុងតែកើតឡើងនៅបច្ចុប្បន្នកាលនេះគាត់តែងតែទទួលយកនឹងការផ្ដល់យោបល់របស់ភរិយានិងធ្វើតាមរាល់ការងារដែលនាងបានប្រាប់ក្រោយពីទទួលទានអាហារពេលព្រឹករួចរាល់មិត្តភក្តិរបស់គាត់ម្នាក់ដែលមានឈ្មោះថាខាខុនមកហៅគាត់ដើម្បីធ្វើដំណើររួមគ្នាទៅជញ្ជាំងទ្វារក្រុងដើម្បីវឹកហាត់ផ្នែកសឹកសង្គ្រាមព្រោះសប្តាហ៍ថ្ងៃ Colorado ក៏ជាមេទ័ពមួយរូបផងដែរពេលដែលពួកគេទាំងពីរនាក់បានទៅដល់ទីនោះព្រះអង្គម្ចាស់យូរីបានសួរទៅកាន់ Colorado ថាតើឯងអាចដឹងទេថាទ័ពដែលនៅខាងមុខរបងក្រុងយើងនោះគឺជាសត្រូវឬជាអ្នកណា Colorado បានផ្ដល់ចម្លើយជូនវិញដោយសម្គាល់ទៅលើទង់ដែលពួកគេបានកាន់វងទាហានទាំងនោះគឺជាគ្នារបស់គេទេពេលមកដល់ជញ្ជាំងទ្វារក្រុងគឺដូចអ្វីដែល Colorado បានប្រាប់មែនគឺពួកគេបានយកសាច់ញាតិម្នាក់មកផ្ញើ Colorado ដើម្បីឲ្យរៀនក្បាច់គុណនិងយុទ្ធសាស្ត្រសង្គ្រាមជាមួយនឹងគេព្រោះ Colorado ទោះបីជាបាត់បង់ការចងចាំក៏ពិតមែនប៉ុន្តែគេជាមេទ័pomម្នាក់ដែលស្មោះត្រង់អង្គអាចក្លាហានមានក្រសែភ្នែកមុតនិងហ៊ានប្រយុទ្ធគ្រប់សមរភូមិបរិះម្នាក់ដែលត្រូវបានគេយកមកផ្ញើដើម្បីឲ្យហាត់ជាមួយនឹង Colorado នោះគាត់មានឈ្មោះថា Fader ក្រោយពីបាននៅជាមួយគ្នាមួយសន្ទុះ Colorado បានឲ្យ Fader បង្ហាញនូវសមត្ថភាពដែលខ្លួនមានតាមលទ្ធភាពដែលអាចធ្វើបានក្រោយពីបញ្ចប់ការងារនៅបន្ទាយហើយគាត់បានត្រឡប់មកផ្ទះវិញជាមួយនឹងរបស់បន្តិចបន្តួចដើម្បីផ្ញើកូននិងខ្លុយមួយដើមដែលឆ្លាក់ដោយខ្លួនឯងជូនភរិយាសំណប់របស់គាត់ក្រោយពីនាងទទួលវាហើយបានយកទៅដាក់នៅក្នុងហឹបមួយដោយក្នុងនោះពោពេញទៅដោយខ្លុយរាប់សិបដើមដែល Colorado បានឆ្លាក់ឲ្យនាងជារៀងរាល់ថ្ងៃប៉ុន្តែគាត់មិនបានចងចាំវានោះទេគាត់ស្មានតែខ្លួនឯងទើបតែឆ្លាក់ឲ្យនាងមួយដើមនៅថ្ងៃនេះតែប៉ុណ្ណោះការពិតគាត់បានឆ្លាក់ឲ្យនាងជារៀងរាល់ថ្ងៃទៅហើយប៉ុន្មានថ្ងៃក្រោយមកមានការរៀបចំពិធីបុណ្យណូអែលនៅក្នុងវិហារសាសនាមួយកន្លែងការប្រារព្ធកម្មវិធីមិនទាន់ចប់សពគ្រប់រាល់ផងមានកូនទាហានម្នាក់មករាយការណ៍ថាទ័ពម៉ុងហ្គោលបំរុងនឹងចូលវាយលុកហើយពេលនេះពួកគេបានមកដល់ក្បែរទ្វារក្រុងហើយឮបែបនេះមនុស្សគ្រប់គ្នាបានរត់ប្រសិទ្ធប្រសាចេញពីទីនោះអស់នៅសល់តែ Colorado និងមនុស្សពីរបីនាក់ទៀតប៉ុណ្ណោះដែលមិនខ្លាចអ្វីទាំងអស់ហើយឈររងចាំអាចារ្យឲ្យពររហូតដល់ចប់នៅលើទ្វារក្រុងព្រះអង្គម្ចាស់យូរីរួមទាំងមេទ័ពទាំងអស់បានឈរសម្លឹងមើលវងទ័ពរបស់ម៉ុងហ្គោលដ៏ច្រើនសន្ធឹកសន្ធាប់ពីចម្ងាយនិងបានចាត់តាំងមនុស្សឲ្យបិទទ្វារក្រុងហាមមិនឲ្យអ្នកណាចេញចូលទាំងអស់រហូតទាល់តែមានបទបញ្ជាថ្មីព្រះអង្គម្ចាស់បានបើកកិច្ចប្រជុំមួយដើម្បីពិភាក្សាអំពីបញ្ហានេះក្នុងនោះ Fader បានលើកឡើងថាក្នុងស្ថានភាពដ៏តានតឹងបែបនេះមានតែកងទ័ពរុស្ស៊ីប៉ុណ្ណោះដែលយើងអាចពឹងពាក់បានព្រោះពួកគេមានសមត្ថភាពគ្រប់គ្រាន់នឹងច្បាំងជាមួយម៉ុងហ្គោលទោះបីជាទ័ពម៉ុងហ្គោលមានច្រើនសន្ធឹកសន្ធាប់ក៏ដោយក្រៅពីនោះមិនមានអ្នកណាចេញយោបល់ច្រើនទៀតទេចំពោះ Colorado វិញបានចេញមកខាងក្រៅដើម្បីស៊ើបពីស្ថានភាពនៅក្នុងក្រុងមើលទៅប្រជាពលរដ្ឋពេលនេះគាត់ដូចជាភ័យស្លន់ស្លោខ្លាំងណាស់មានអ្នកខ្លះចង់នៅក្នុងក្រុងចង់សុំចេញទៅក្រៅក្រុងក្រែងលោរួចខ្លួន
ខ្លួនព្រោះតែពួកគេគិតថាកងទ័ពម៉ុងហ្គោលមានចំនួនច្រើនពេកពួកគេអាចនឹងដេកស្លាប់នៅទីនេះដោយសារការសម្លាប់របស់ម៉ុងហ្គោលជាជាមិនខានប៉ុន្តែទោះបីជាទទូចសុំយ៉ាងណាក៏ដោយកុលរ៉ាត់បានប្រាប់ទៅវិញថាគ្មាននរណាអាចចេញចូលតាមទ្វារក្រុងបាននោះទេព្រោះតែពេលនេះព្រះអង្គបានបញ្ជាឲ្យបិទវាទៅហើយសូមរក្សាស្មារតីនឹងនិងបន្តតាមដានស្ថានភាពឲ្យបានច្រើនថែមទៀតក្រោយពីក្តាប់ស្ថានភាពនៅក្នុងក្រុងបានហើយកុលរ៉ាត់ទទួលប័ណ្ណបញ្ជាបន្ទាន់ដោយត្រូវបានព្រះអង្គចាត់ឲ្យចេញទៅក្រៅក្រុងជាមួយនឹង Vader ស៊ើបស្ថានភាពនិងចរចាជាមួយទ័ពម៉ុងហ្គោលទាំងអស់នោះក្រោយពីឮបែបនេះហើយណាស្ទីយ៉ាពិតជារំជួលចិត្តខ្លាំងណាស់ព្រោះខ្លាចប្តីរបស់នាងគ្មានជីវិតត្រឡប់មកវិញបានសូមអង្វរព្រះអង្គឲ្យពិចារណាឡើងវិញអំពីរឿងនេះប៉ុន្តែអ្វីដែលព្រះអង្គសម្រេចចិត្តហើយគឺមិនលេបសម្ដីវិញនោះទេទោះបីជានាងប្រឹងយំសូមអង្វរយ៉ាងណាក៏ដោយក្រៅពី Vader កុលរ៉ាត់បានដឹកនាំទ័ពមួយក្រុមទៅជាមួយគាត់ដែលមានដូចជាខាខុនសាខារួមទាំងឡាដាដើម្បីតាមបម្រើយកចិត្តទុកដាក់ទៅលើបាយម្ហូបទឹកត្រជាក់ទឹកក្តៅផងដែរនៅលើរទេះពោពេញទៅដោយទ្រព្យសម្បត្តិក្រែងលោត្រូវប្រើប្រាស់នៅពេលដែលចរចាជាមួយនឹងបាត់ទូខាន់ដែលជាចៅប្រុសរបស់ជីនហ្គីសខានជាអធិរាជនៃចក្រភពម៉ុងហ្គោលដែលធ្លាប់បានវាទីគ្រប់គ្រងទឹកដីស្ទើរតែពាក់កណ្ដាលផែនដីទៅហើយគ្រាន់តែពេលនេះស្ថានភាពខុសពីមុនត្រឡប់ចូលទៅសាច់រឿងរបស់យើងវិញពេលចូលទៅដល់ជំនុំទ័ពរបស់ម៉ុងហ្គោលពួកគេត្រូវបានទទួលរាក់ទាក់ស្វាគមន៍យ៉ាងកក់ក្ដៅនិងត្រូវបានអញ្ជើញឲ្យចូលរួមញ៉ាំអាហារជាមួយនឹងពួកគេទៀតផងសមាជិកក្រុមរបស់កុលរ៉ាត់បានសួរទៅកាន់គេថាតើម៉ុងហ្គោលមកនេះក្នុងគោលបំណងអ្វីដែរបាត់ទូខាន់បានតបទៅវិញថាគាត់មិនចង់បានអ្វីច្រើននោះទេគ្រាន់តែចង់បានក្រុងមួយនៃប្រទេសរុស្ស៊ីតែប៉ុណ្ណោះកុលរ៉ាត់ឮបែបនេះបានក្រោកឈរនិងនិយាយយ៉ាងម៉ឺងម៉ាត់ទៅកាន់បាត់ទូខាន់ថាខ្ញុំមិនអាចហាមឃាត់បាននោះទេប៉ុន្តែបើអ្នកចង់បានវាទាល់តែពួកខ្ញុំคล้ายទៅជាសាកសពដូច្នេះគឺបានន័យថាកុលរ៉ាត់មិនព្រមឲ្យនរណាគ្រប់គ្រងទឹកដីរបស់ពួកគាត់សូម្បីតែ1មីលីម៉ែត្រនោះទេបាត់ទូខាន់ឮហើយពិតជាសរសើរនៅទឹកចិត្តស្នេហាជាតិរបស់ពួកគេខ្លាំងណាស់និងបានឲ្យកូនចៅរបស់គេជូនកាដូជាខ្សែកមួយខ្សែដែលខ្សែកនេះនៅពេលដែលពាក់វាហើយគឺត្រូវបានអនុញ្ញាតឲ្យឆ្លងកាត់ទឹកដីម៉ុងហ្គោលបានក្រោយពីជជែកគ្នាបានមួយសន្ទុះពួកគេត្រូវបានអនុញ្ញាតឲ្យហូបអាហារនិងមើលកម្មវិធីកម្សាន្តតូចមួយបានតែមួយសន្ទុះការប្រយុទ្ធក៏ចាប់ផ្ដើមឡើងដោយ Vader ត្រូវបានគេបាញ់មួយព្រួញពីក្រោយដោយសារគ្នាតិចមិនអាចតតាំងជាមួយនឹងទាហានដ៏ច្រើនសន្ធឹកសន្ធាប់របស់ក្រុមម៉ុងហ្គោលបាន Vader ត្រូវបានសម្លាប់នៅក្នុងបន្ទាយនោះតែម្ដងក្រៅពីនោះគឺបានរត់រួចខ្លួនបាត់ទូខាន់ក៏មិនបានឲ្យកូនទាហានតាមសម្លាប់ពួកគេទាំងនោះដែរព្រោះតែមិនចង់ឲ្យខ្ជះខ្ជាយកម្លាំងដែលត្រូវត្រៀមប្រយុទ្ធក្នុងពេលឆាប់ៗនេះប៉ុន្មានម៉ោងក្រោយមកក្រុមរបស់កុលរ៉ាត់បានរត់គេចខ្លួនមកដល់ក្នុងព្រៃមួយកន្លែងហើយពេលនោះមេឃអ៊ូអាបភ្លៀងព្រិលនឹងខ្យល់បក់បោកជាខ្លាំងដែលនាំឲ្យពួកគេពិបាកក្នុងការធ្វើដំណើរមែនទែនកំពុងតែពិបាកក្នុងការរត់គេចខ្លួនហើយស្រាប់តែមកជួបរឿងស្មានមិនដល់មួយទៀតដោយមានខ្លាឃ្មុំមួយក្បាលយ៉ាងធំកំពុងដើរសម្ដៅមកជិតពួកគេប៉ុន្តែវាមិនហ៊ានធ្វើអីនោះទេដោយសារតែខ្លាឃ្មុំមួយក្បាលនេះស្ថិតនៅក្រោមការគ្រប់គ្រងរបស់ Nestor ដែលជាអ្នកបង្គាប់បញ្ជា Nestor ក៏ជាជនជាតិរុស្ស៊ីដែរបាននាំពួកគេចូលទៅសម្រាកនៅក្នុងរូងភ្នំមួយកន្លែងរងចាំស្ថានភាពស្ងប់ស្ងាត់ល្អសូមឲ្យពួកគេបន្តដំណើរទៅទៀតពេលកំពុងសម្រាកនៅក្នុងរូងភ្នំនោះគ្រប់គ្នាបានសម្រានលងលក់អស់ទៅហើយនៅឡើយតែកុលរ៉ាត់ប៉ុណ្ណោះគឺគាត់មិនព្រមគេងនោះទេគាត់បានជជែកគ្នាលេងយ៉ាងយូរជាមួយនឹង Nestor ដោយគាត់បានសំណូមពរឲ្យ Nestor ជួយរកថ្នាំព្យាបាលខួរក្បាលរបស់គាត់ធ្វើយ៉ាងណាឲ្យមានការចងចាំឡើងវិញប៉ុន្តែ Nestor បែរជាបដិសេធទៅវិញព្រោះតែគាត់គិតថាវាពិតជាល្អខ្លាំងណាស់ដែលអ្នកភ្លេចអ្វីៗទាំងអស់បែបនេះព្រោះតែអតីតកាលខ្លះមិនធ្វើឲ្យអ្នករីករាយនោះទេមនុស្សគ្រប់គ្នាភាគច្រើនតែងតែឆ្លងកាត់នៅអតីតកាលដ៏ជូរចត់ទម្រាំតែធំធាត់រីកចម្រើនដោយសពថ្ងៃនេះដូច្នេះបើមិនចាំបាច់ទេការភ្លេចអ្វីៗគ្រប់យ៉ាងដោយឯងបែបនេះក៏វាជារឿងល្អមួយដែរព្រោះការភ្ញាក់ពីព្រឹកព្រលឹមជាមួយនឹងខួរក្បាលដ៏ទទេស្អាតដូចឯងបែបនេះប្រៀបបានដូចជាពិភពលោកនេះអនុញ្ញាតឲ្យឯងចាប់ផ្ដើមរឿងថ្មីអញ្ចឹងក្រោយជជែកគ្នារួចកុលរ៉ាត់នៅតែមិនព្រមគេងដដែលគាត់នៅអង្គុយសញ្ជប់សញ្ជឹងមុខភ្លើងតែម្នាក់ឯងដើម្បីព្យាយាមប្រមូលព័ត៌មានដែលគាត់ធ្លាប់បានឃើញចូលទៅក្នុងខួរក្បាលពេលនោះគាត់ក៏ស្រាប់តែនឹកឃើញផែនទីដែលគាត់បានឃើញនៅឯបន្ទាយរបស់បាត់ទូខាន់មុនពេលដែលគាត់រត់គេចខ្លួនចេញប្រមាណម៉ោងមុននេះគាត់បានព្យាយាមសរសេរចំណាំវាទុកមុនពេលដែលខួរក្បាលរបស់គាត់បាត់ការចងចាំមុខងារថ្មីមាតិកាថ្មីអ្វីៗកាន់តែអស្ចារ្យជាមួយ True ID ទាញយក True ID នៅលើ Play Store និង App Store បានដោយសេរីដើម្បីទស្សនាមាតិកាស្នាដៃកូនខ្មែរដែលមាននៅលើ True ID តែមួយគត់ចាំអីទៀតកំសាន្តជាមួយ True ID ឥឡូវនេះ
ព្រឹកឡើងនៅពេលដែលអាកាសធាតុល្អស្ងប់ស្ងាត់ខ្យល់ព្យុះព្រិលភ្លៀងកូឡរ៉ាត់បាននាំកងទ័ពទៅបន្ទាយរបស់គាត់វិញប៉ុន្តែចំពោះ Nestor វិញគឺមិនទៅជាមួយពួកគេនោះទេដោយសារតែផ្ទះសម្បែងរបស់គាត់គឺនៅម្ដុំនេះទៅហើយប៉ុន្តែមើលទៅការត្រឡប់មកវិញរបស់ពួកគេវាហាក់ដូចជាយឺតពេលទៅហើយប្រជាពលរដ្ឋមួយចំនួននិងទាហានជាច្រើនត្រូវបានកាប់សម្លាប់អាគារជាច្រើនត្រូវបានដុតបំផ្លាញចំណែកឯព្រះអង្គម្ចាស់យូរីក៏ត្រូវបានធ្វើឃាតដែរហើយរឿងដែលគួរឲ្យសោកសៅបំផុតនោះ Nastia រួមទាំងកូនៗរបស់គាត់ក៏ត្រូវបានសម្លាប់ដូចគ្នានឹងដែរកូឡរ៉ាត់ពិតជារន្ធត់ចិត្តខ្លាំងណាស់សោកស្ដាយរកអ្វីព្រៀបផ្ទឹមពុំបានប៉ុន្តែគាត់គិតក្នុងចិត្តថាប្រហែលជាមានមនុស្សមួយចំនួនមិនទាន់ស្លាប់នោះទេដូច្នេះគាត់បានប្រមូលគ្នាដែលសេះសល់ទាញជួងនឹងឡើងបន្លឺសំឡេងដើម្បីជាសញ្ញាថាឲ្យមនុស្សដែលនៅរស់រានមានជីវិតចេញមកខាងក្រៅដើម្បីរកកន្លែងថ្មីស្នាក់នៅបណ្ដោះអាសន្នសិនក្រោយជួងបន្លឺសំឡេងបានតែប៉ុន្មាននាទីប៉ុណ្ណោះទ័ពរបស់ម៉ុងហ្គោលបានចូលមកទៀតប៉ុន្តែត្រូវបានសម្លាប់ដោយក្រុមទាហានរបស់កូឡរ៉ាត់ទូឯកប្រុសដ៏អង្អាចក្លាហានរបស់យើងបានរៀបចំផែនការថ្មីមួយដោយប្រើទាហានមួយក្រុមបង្វែងដានទ័ពម៉ុងហ្គោលហើយមួយក្រុមទៀតនាំមនុស្សដែលសេះសល់រួមទាំងទារកតូចៗផងដែរទៅជួបនឹង Nestor ដើម្បីសុំជ្រកកោននៅក្នុងរូងភ្នំដែលពួកគេធ្លាប់សម្រាកកាលពីយប់មិញប៉ុន្តែសាកាគាត់មានគំនិតមួយក្នុងការសម្លាប់ទ័ពម៉ុងហ្គោលទាំងអស់នោះដោយព្យាយាមរកថ្នាំពុលឲ្យបានច្រើនចាក់ចូលទៅក្នុងប្រភពទឹកដែលហូរឆ្លងកាត់បន្ទាយក្រុមទាហានម៉ុងហ្គោលកំពុងឈរជើងបណ្ដោះអាសន្ននៅពេលដែលពួកគេផឹកទឹកនោះនឹងឈឺស្លាប់ជាក់ជាមិនខានហើយអន្ទាក់របស់គេមួយទៀតគឺបាញ់ព្រួញបញ្ជូនជាសញ្ញាថាពេលនេះគេកំពុងតែចង់ប្រយុទ្ធជាមួយនឹងទាហានម៉ុងហ្គោលហើយនៅពេលដែលពួកទាហានម៉ុងហ្គោលទាំងអស់នោះចេញមកគឺនឹងត្រូវបានបាញ់សម្លាប់ដោយសារព្រួញពីទាហានរបស់កូឡរ៉ាត់ដែលកំពុងលាក់ខ្លួននៅក្បែរៗនោះផែនការរបស់គេពិតជាមានប្រសិទ្ធភាពមែនប៉ុន្តែរំពេចនោះកូឡរ៉ាត់ស្រាប់តែដួលដេកសន្លប់ទៅនឹងដីតែម្ដងដោយមិនមានត្រូវអាវុធអីនោះទេមានអាការៈបែបនេះដោយសារតែគាត់អស់កម្លាំងផងព្រោះតែគាត់បានសម្រាកអស់រយៈពេល3ថ្ងៃទៅហើយត្រូវមកជួបវិបត្តិផ្លូវចិត្តដែលមិនអាចបំភ្លេចបាននេះទៀតទើបធ្វើឲ្យគាត់មិនអាចតាំងអារម្មណ៍និងបញ្ជាខ្លួនឯងឲ្យឈរបានដោយឃើញបែបនេះឡាដាដែលជាអ្នកបម្រើរបស់គាត់បានតាំងចិត្តអធិដ្ឋានដល់ព្រះសូមឲ្យកូឡរ៉ាត់ដឹងខ្លួនឡើងវិញកូឡរ៉ាត់បានបញ្ជូនអ្នកនាំសារចំនួន3នាក់ទៅកាន់ប្រទេសផ្សេងៗដែលនៅជិតខាងខ្លួនក្នុងគោលបំណងសុំជំនួយនៅពេលដែលពួកគេកំពុងមានអាសន្នបែបនេះប៉ុន្តែពុំមាននរណាម្នាក់ព្រមជួយនោះទេដោយពួកគេមានលេសផ្សេងៗរៀងៗខ្លួននៅយប់បន្ទាប់កូឡរ៉ាត់និងក្រុមទាហានរបស់គេដែលនៅសេសសល់ប្រមាណអ្នកនោះបានលួចចូលទៅក្នុងបន្ទាយរបស់បាទូខាន់ដែលជាមេទ័ពរបស់ម៉ុងហ្គោលដោយពួកគេតុបតែងខ្លួនប្រៀបដូចជាខ្មោចឬក៏វិញ្ញាណទាហានដែលបានស្លាប់ទៅអញ្ចឹងនឹងបានបាញ់ព្រួញភ្លើងដើម្បីកំទេចជំរំម៉ុងហ្គោលទាំងមូលមិនតែប៉ុណ្ណោះគាត់បានបាញ់ព្រួញបញ្ជាក់ជាសញ្ញាទៀតថាការវាយលើកនេះគឺជាក្រុមរបស់គាត់ដែលនេះវាគឺជាការសងសឹកដល់ក្រុមទាហានម៉ុងហ្គោលធ្លាប់ធ្វើទរណកម្មដល់អ្នកនាំសាររបស់ពួកគេនិងវាយលុកបន្ទាយរបស់គេកាលពីប៉ុន្មានថ្ងៃមុនផងដែរព្រឹកឡើងនៅពេលដែលកូឡរ៉ាត់ចូលទៅក្នុងព្រៃជ្រៅដើម្បីស៊ើបស្ថានភាពឡាដាបានព្យាយាមតាមគាត់ពីក្រោយក្រែងលូមានរឿងអ្វីកើតឡើងចំពោះគាត់ហើយអ្វីដែលធ្វើឲ្យគាត់ក្តុកក្តួលនោះគឺបានឃើញសាកសពអ្នកនាំសាររបស់គាត់ម្នាក់ដែលទាហានម៉ុងហ្គោលប្លង់ទុកចោលធ្វើជាអន្ទាក់ព្រោះតែកាលណាឃើញសាកសពរបស់ទាហានខ្លួនបែបនេះសឹងតែគ្រប់កងទ័ពទាំងអស់នឹងជួលទៅជួយដើម្បីយកសាកសពនោះមកវិញនៅពេលដែលជួលទៅយកសាកសពនេះហើយដែលជាពេលពួកគេត្រូវលបវាប្រហារដោយស្ទាក់ចាប់ឬបាញ់ធ្នូជាដើមក្រោយមកមិនបានប៉ុន្មាននាទីផងកូឡរ៉ាត់បានដឹងថាគាត់កំពុងតែត្រូវឡោមព័ទ្ធដោយទាហានម៉ុងហ្គោលជាច្រើននាក់ឡាដាឃើញបែបនេះគឺមិននៅស្ងៀមនោះទេនាងព្យាយាមរត់បកក្រោយដើម្បីសុំជំនួយពីកងទ័ពរបស់ខ្លួនការប្រយុទ្ធបានចាប់ផ្ដើមស្របពេលដែលព្យុះព្រិលកំពុងតែបក់បោកខ្លាំងកូឡរ៉ាត់បានប្រយុទ្ធមិនញញើតដៃនោះទេជាមួយនឹងកងទ័ពរបស់ម៉ុងហ្គោលទោះបីជាគាត់មានតែម្នាក់ឯងក៏ដោយមេទ័ពម្នាក់ដែលមានឈ្មោះថា Costero របស់ម៉ុងហ្គោលដែលធ្លាប់ប្រើខ្សែដុំដែកវាយប្រហារគាត់កាលពី14ឆ្នាំមុនពេលនេះគឺមិនមានប្រសិទ្ធភាពអាចយកឈ្នះគាត់បានទៀតទេដោយសារតែកូឡរ៉ាត់មានវិជ្ជាគុណយ៉ាងខ្លាំងពូកែក្នុងការតតាំងជាមួយនឹងពួកគេមួយសន្ទុះក្រោយមក Nestor និងខ្លាឃ្មុំរបស់គេបានមកជួយដោយខ្លាឃ្មុំបានខំសម្លាប់ទាហានម៉ុងហ្គោលអស់ជាច្រើននាក់ហើយអ្នកដែលនៅសេសសល់បានភ័យស្លន់ស្លោរត់គេចខ្លួនអស់ពេលទ័ពម៉ុងហ្គោលដែលនៅសេសសល់ត្រឡប់ចូលបន្ទាយវិញគេបានប្រាប់រឿងរ៉ាវដ៏គួរឲ្យអស្ចារ្យនិងរន្ធត់ពេលដែលពួកគេប្រយុទ្ធជាមួយនឹងកូឡរ៉ាត់និងខ្លាឃ្មុំកូស្តេរ៉ូលដែលជាមេទ័ពកំណាចនៅក្នុងក្រុមទាហានម៉ុងហ្គោលនេះក៏បាក់ស្បាតខ្លោចខ្លាចណាស់ដែរនិងត្រូវបានរងការស្ដីបន្ទោសយ៉ាងខ្លាំងពីបាទូខាន់ដែលជាមេទ័ពរបស់ខ្លួនបាទូខាន់ដែលមិនបានឃើញផ្ទាល់ភ្នែករវាងការប្រយុទ្ធជាមួយនឹងកូឡរ៉ាត់រួមទាំងខ្លាឃ្មុំដ៏កំណាចនោះគេមិនជឿទៅលើរឿងនេះនោះទេព្រោះគេមិនជឿថាមិនដែល
មានអ្នកណាអាចបញ្ជាខ្លាឃ្មុំឲ្យប្រយុទ្ធនៅក្នុងសមរភូមិឡើយដូច្នេះទោះបីជាខូស្តេរ៉ុលធ្វើយ៉ាងណាក៏ដោយត្រូវតែយកឈ្នះលើទាហានរុស្ស៊ីដែលដឹកនាំដោយកូឡូរ៉ាតឲ្យទាល់តែបានត្រឡប់មកមើលក្រុមកងទ័ពរបស់កូឡូរ៉ាតឯនេះវិញពួកគេសប្បាយចិត្តខ្លាំងណាស់នៅពេលដែលឈ្នះសង្គ្រាមលើកនេះប៉ុន្តែក៏មិនមានក្តីសុខផ្លូវចិត្តដែរព្រោះតែពួកគេដឹងច្បាស់ណាស់ថាមិនយូរប៉ុន្មានទៀតទេម៉ុងហ្គោលនឹងលើកទ័ពដ៏ច្រើនសន្ធឹកសន្ធាប់របស់ខ្លួនវាយបកមកកាន់ពួកគេវិញជាក់ជាមិនខានដូច្នេះពួកគេត្រូវតែរៀបផែនការថ្មីហើយអ្វីដែលសំខាន់នោះគឺត្រូវជំនះក្មេងៗទៅទីកន្លែងដែលមានសុវត្ថិភាពដាច់ខាតមិនត្រូវឲ្យពួកម៉ុងហ្គោលរកឃើញឡើយព្រោះក្មេងៗចំនួនក្រោយទាំងអស់នេះហើយដែលជាទំពាំងស្នងឫស្សីបន្តវេនពីពួកគេក្នុងការកសាងប្រទេសឡើងវិញនាពេលអនាគតដូច្នេះហើយគឺមិនត្រូវឲ្យទាហានម៉ុងហ្គោលរកឃើញនិងសម្លាប់ផ្ដាច់ពូជជាដាច់ខាតក្រោយពីជំនះក្មេងៗទាំងនោះរួចរាល់អស់ហើយពួកគេបានរៀបចំអន្ទាក់ត្រៀមច្បាំងជាមួយនឹងទាហានម៉ុងហ្គោលមិនបានប៉ុន្មានបាត់ទូខាន់បានដឹកនាំទ័ពរាប់សែននាក់ដើម្បីវាយប្រហារពួកគេមិនរងចាំយូរនោះទេទាហានម៉ុងហ្គោលជាច្រើនសន្ធឹកសន្ធាប់បានរត់សម្ដៅឆ្ពោះទៅទីទួលខ្ពស់នោះប្រយុទ្ធជាមួយនឹងកងទ័ពដែលនៅសេសសល់របស់កូឡូរ៉ាតប៉ុន្តែត្រូវបានវាយទម្លាក់ដោយអន្ទាក់ដុំឈើធំដែលពួកគេបានរៀបចំទុកមុនក្រឡេកមកមើលខាខុននិងឡាដាដែលជាអ្នកជំនះក្មេងចេញពីគ្រោះថ្នាក់ដ៏ធំនេះបានជួបបញ្ហាដោយសារដើមឈើជាច្រើនបាក់រាំងផ្លូវខាងនេះក៏ជួបឧបសគ្គឯកូឡូរ៉ាតក៏អស់អន្ទាក់ក្នុងការទប់ស្កាត់ជាមួយនឹងទាហានដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះធ្នូរបស់ម៉ុងហ្គោលបានបាញ់បង្ហោះរាប់ម៉ឺនដើមដើម្បីសម្លាប់ទាហានរុស្ស៊ីដែលដឹកនាំដោយកូឡូរ៉ាតដោយសាររងរបួសអស់ជាច្រើននាក់ចុងក្រោយនៅសល់ទាហានប្រហែលជា30នាក់ដែលត្រូវទប់ទល់ជាមួយនឹងទាហានម៉ុងហ្គោលដ៏ច្រើនសន្ធឹកសន្ធាប់រាប់សែននាក់ពួកគេដូចជាពិបាកទប់ទល់ខ្លាំងណាស់ទាហានសត្រូវបានឡើងមកដល់កំពូលភ្នំដែលខ្លួនឈរជើងមេទ័ពរបស់បាត់ទូខាន់ដែលមានឈ្មោះថាកូស្តេរ៉ុលនោះត្រូវបានកាត់ក្បាលកូឡូរ៉ាតមើលទៅពួកគេប្រយុទ្ធយ៉ាងអង្អាចមិនស្ដាយជីវិតរបស់ខ្លួននោះទេហើយពួកគេដឹងច្បាស់ណាស់ថាមិនដល់ប៉ុន្មានម៉ោងទៀតនោះទេជីវិតពួកគេនឹងត្រូវបាត់បង់ប៉ុន្តែជីវិតដែលបានបាត់បង់នេះវាគឺជាការលះបង់ធ្វើយ៉ាងណាពន្យាពេលឲ្យខាខុននិងឡាដាជំនះក្មេងឲ្យដល់ទន្លេដើម្បីរត់គេចខ្លួននោះការលះបង់ជីវិតរបស់គេនឹងក្លាយទៅជារឿងដ៏មានន័យហើយត្រូវបានឆ្លាក់ចារនៅក្នុងប្រវត្តិសាស្ត្រដើម្បីជាការចងចាំដល់មនុស្សជំនាន់ក្រោយឲ្យយល់ពីការលះបង់របស់បុព្វបុរសរបស់ខ្លួនកាលពីជំនាន់មុនសំពៅបានបង្ហូតក្តោងដើម្បីនាំក្មេងៗទាំងអស់នោះចាកចេញពីគ្រោះថ្នាក់ទៅរកកន្លែងដែលមានសុវត្ថិភាពចំណែកឯក្រុមទាហានរបស់កូឡូរ៉ាតវិញនៅសល់តែ2-3នាក់ប៉ុណ្ណោះដែលនៅអាចតទល់បានជាមួយនឹងទាហានម៉ុងហ្គោលឆ្លៀតឱកាសដែលទម្លាក់ដុំឈើពីលើពួកគេឲ្យចុះទៅក្រោមកូឡូរ៉ាតបានដោតទង់មួយនៅលើទីតាំងដែលគាត់កំពុងតែឈរប្រយុទ្ធដើម្បីបញ្ជាក់ថាប្រទេសរបស់គាត់បានឈ្នះហើយគាត់គិតបែបនេះដោយសារតែសង្ឃឹមលើក្មេងៗទាំងនោះថាថ្ងៃណាមួយពេលដែលពួកគេធំធាត់ដឹងក្តីរៀនសូត្របានចេះដឹងជ្រៅជ្រះពួកគេនឹងព្យាយាមស្ដារប្រទេសឲ្យរុងរឿងជាក់ជាមិនខានចំណែកឯបាត់ទូខាន់វិញមានអារម្មណ៍ថាពួកគេគ្រប់គ្នាកំពុងតែត្រូវបានសើចចំអកដោយកូឡូរ៉ាតដូច្នេះបានបញ្ជាឲ្យទ័ពរបស់គេប្រើអាវុធចោលដុំថ្មបញ្ចប់ជីវិតកូឡូរ៉ាតតែម្ដងនៅពេលដែលក្បាលរបស់គេរងរបួសដោយសារដុំថ្មនោះគឺមិនទាន់ស្លាប់នោះទេគេបែរជាចងចាំរាល់រឿងរ៉ាវទាំងអស់ដែលគេបានជួបក្នុងឆាកជីវិតនៅសល់ដង្ហើមចុងក្រោយជាមួយនឹងរាងកាយដ៏ទន់ខ្សោយមិនអាចទ្រាំទម្ងន់អាវក្រោះបាននោះទេគាត់បានដោះវាចេញកាន់ខ្សែកដែលប្រៀបបានដូចជាផ្លាកបញ្ជាមួយចុះទៅខាងក្រោមដើម្បីនិយាយពាក្យចុងក្រោយទៅកាន់បាត់ទូខាន់ខ្សែកមួយនេះវាពិតជាមានអំណាចខ្លាំងណាស់កងទ័ពម៉ុងហ្គោលដែលបានឃើញវាហើយគឺមិនហ៊ានធ្វើអ្វីនោះទេកូឡូរ៉ាតបានដើរទៅជួបបាត់ទូខាន់និយាយទាំងដួលដេកលើដីថាថ្ងៃណាមួយប្រជាជនរបស់គាត់នឹងសងសឹកទៅកាន់ប្រជាជនម៉ុងហ្គោលតតែបានរួចក៏ទម្លាក់ខ្សែកនោះចោលដើម្បីឲ្យបាត់ទូខាន់រើសយកវាទៅវិញបាត់ទូខាន់បានរើសវាយកបុករក្សាទុកនិងប្រើក្រសែភ្នែកដ៏កំណាចរបស់គេទៅកាន់មេទ័ពដទៃទៀតនិងនិយាយថាគាត់ពិតជាស្ងប់ស្ងាញ់ចំពោះវីរភាពរបស់កូឡូរ៉ាតខ្លាំងណាស់នេះហើយជាអ្នកចម្បាំងដែលគាត់ទុកចិត្តនិងចង់បានខ្លាំងបំផុតបាទូខាន់បានឲ្យកូនទាហានរបស់គាត់រៀបចំសាកសពឲ្យបានល្អបំផុតដើម្បីទុកធ្វើពិធីតាមប្រពៃណីរបស់រុស្ស៊ីច្រើនឆ្នាំកន្លងផុតទៅខាខុនដែលធ្លាប់មានប្រវត្តិជាអ្នកជំនះក្មេងនោះបានក្លាយទៅជាមេទ័ព Novograd Vladimir គាត់តែងតែបំផុសឆន្ទៈកូនទាហានរបស់គាត់ដោយលើកយកនៅវីរភាពដ៏អង្អាចក្លាហានរបស់កូឡូរ៉ាតមកឲ្យពួកគេស្ដាប់កូឡូរ៉ាតត្រូវបានគេចងចាំថាគឺជាបុព្វបុរសដែលហ៊ានលះបង់យ៉ាងធំធេងនិងត្រូវបានដាក់ងារថាជាកំពូលអ្នកប្រយុទ្ធដ៏ថ្លៃថ្នូរនៅលើសមរភូមិតកករឿងត្រូវបានបញ្ចប់តែត្រឹមនេះសូមជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងបើសិនជាបងប្អូនពេញចិត្តវីដេអូមួយនេះសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹង Channel របស់យើងខ្ញុំសូមអភ័យទោសរាល់កំហុសឆ្គងដែលកើតឡើងដោយអចេតនាជូនពរអ្នកទាំងអស់គ្នាជួបតែសំណាងល្អសូមអរគុណសូមជម្រាបលា